មទឹមគាត់បងឈរហ្នឹងទៅឈរហ្នឹងនេះផ្លូវទៅអានសេត្រូវហើយ បានតែប៉ុណ្្នឹង ហើយរយៈពេលប្រហែលនេះមកមកទាំងម៉ានជិះម៉ូតូចឹងមករហូតមក ជីមកមកដល់ងាកវិញមកដល់គេសំណាក់ហ្នឹងវាម៉ោងម៉ានទេម៉ោង7ហើយនេះអដាក់ចូលចឹងណាពូណោះធ្វើមិនទេបើវាយើងអត់មានខំច្រើនចឹងណា បាទបាទ ខ្ញុំនៅភ្នំត្រប់ភ្នំខ្មោចតែអានោះអាអីវ៉ាន់នោះខ្ញុំដាក់វិរិយបុនធម្មខ្លះហើយនេះខ្ញុំទៅនេះមួយទៀតអីគេហើយ តាមមុំ3 អត់គឺទេគឺមុំមុំបីហើយជួបហើយ ដុំទ្របតមន់ ចាជួបហើយមិញទៅបោះស្បូវ បោះស្បូវ បងរំមុំ3មិញ ឥឡូវគាត់ជិះម៉ូតូមកពីខេត្តកពតតាំងពីម្សិលមិញ ខ្ញុំសានមិញ ឥឡូវគាត់នាំនាំនេះមានជាគ្រឿងសមុទ្រមានមឹកមានរបស់ងៀតរបស់អីខ្ញុំដឹងនេះគាត់តស៊ូមកគាត់ពាក់អាវកម្ជាតិនេះ ពីអាននេះពីឆាហើយនេះម្ចាស់ដៃម្ចាស់ស្នាដៃម្ចាស់ហាងទំនប់តេកលា បាទ ទំនប់បតកលា តែយើងចូលលុយគ្នាចូលអីចឹងណា បាទលេខជីទូមកលេខតាំងពីនោះមកយ៉ាង ចាគាត់ថាយើងមិនបានរៀបជិបទៅបើជិបចាប់ពីណាអត់អស់ នេះក្រោយខ្ញុំឡើងមកខ្ញុំជិះម៉ូតូដែរខ្ញុំនឹកឃើញតែឆ្ងាយដល់គាត់ស្រីគាត់ជិះម៉ូតូតាំងពីកពតមកដល់នេះ ពីបងណោះ បាទ ពីបងឲ្យបងដែនកែទៀតណាជាប់ចាជាប់នឹងកែ បានថាចំអ្នកស្នេហាជាតិ ខ្ញុំខ្ញុំតាំងចិត្តឲ្យគ្រូនេះក៏បាយងៀត នោះក្បាលទៀត អឺនៅទៀតនៅអីនោះណានេះក៏សទៀតតែជួយទេណាពូណា បាទបាទបាទ ចាឯងនេះមើលឈ្មោះអីហើយ ខ្លំណាស់នេះណា ឈ្មោះអីហើយ ជិះម៉ូតូពីកពត មកពីគោលដៅណា អឺខ្ញុំជាគ្រូបង្រៀននៅសាលាបឋមសិក្សាកូនសត្វស្ថិតនៅក្នុងភូមិកូនសត្វឃុំកូនសត្វស្រុកទឹកឈូខេត្តកំពត បាទបាទ ស្រុកអឺអត់ទេខាងកើតគាត់ថាវាស្រុកជាស្រុកទឹកឈូ